អារឿងច្បាប់ខ្មែរគេធ្វើហើយយើងរមែងឃើញមានសមត្ថកិច្ចយើងតែងតែបង្ក្រាបពួកបងធំបងតូចរបស់ចិនលើទឹកដីកំពង់សោមមែនអត់ឥឡូវបងប្អូនទាំងអស់គ្នាពិតប្រាកដជាបានឃើញថាសមត្ថកិច្ចនៅកំពង់សោមគេអត់ដេកទេគេធ្វើការណាស់មែនទេអត់កន្លងមកធ្លាប់ចាប់ដល់ទៅ100អ្នកជាងបើជូនឯងឡើងយន្តហោះទៅស្រុកចិនវិញក៏មានដែរអានេះនិយាយថាផ្នែកសមត្ថកិច្ចនៅកំពង់សោមមិនមែនគ្នាដេកទេមិនមែនគ្នាដេកទេបងប្អូនគ្នាប្រឹងធ្វើការក៏ប៉ុន្តែជាធម្មតាដូចខ្ញុំលើកខាងដើមអញ្ចឹងបង្ក្រាបបាត់ល្មើសវាអត់ខុសអីពីចាប់ក្តាមដាក់ចង្អេរទេមែនអត់តែតើឲ្យអាមសៀសំរងស៊ីហ្នឹងឡើងមកធ្វើច្បាយក្រុងមួយឆ្នាំឬ6ខែសាក់ល្មើសឯងតើធ្វើមិនបានយកឯងដំពងហ្មងអាវាមិនមែនស្រួលដូចអស់លោកឯងនិយាយទេអ្នកធ្វើណាវាពិបាកណាស់ខ្ញុំក៏ធ្លាប់ជាមន្ត្រីយុត្តិធម៌នៅក្នុងសង្គមខ្មែរនេះជាង30ឆ្នាំមកហើយខ្ញុំយល់ច្បាស់រវាងអ្នកធ្វើផ្ទាល់ហើយនិងអ្នកអង្គុយថាស្រួលណាស់ពួកអាអ្នកកសែតពួកអាអ្នកវិភាគពួកអាអ្នកប្រឆាំងវានិយាយអីក៏ស្រួលដែរព្រោះវាអ្នកនិយាយតាមិនចឹងតែយើងអ្នកធ្វើគឺនៅតែធ្វើយើងត្រូវទទួលស្គាល់បញ្ហានេះមិនមែនពួកប៉ូលីសពួក PM ទាំងអស់នោះទៅស៊ីបាយឲ្យដេកបាក់ជើងឯងបងប្អូនអត់ទេគ្នាធ្វើរដ្ឋអំណាចនៅក្នុងក៏គ្នាធ្វើអានឹងនិយាយអំពីសន្តិភាពណ៎អាហើយនិយាយពីរឿងចិនអីថាមកលំហោចិនអីមកដោយវៀតណាមវាអត់ទៅរួចទេពីព្រោះព្រំដែនចិនឯណាចិនតោះជីកប៉ះហោះមកចិនអត់អាចដើរមកឆ្លងដែនចូលស្រុកខ្មែរបានទេមិនអញ្ចឹងអញ្ចឹងនិយាយពីរឿងច្បាប់អន្តោប្រវេសន៍អន្តោ6ឯគេហ្នឹងគឺយើងមិនបាច់ខ្វល់ទេគេប្រកាសសិតតែមានប៉ាសពតរបស់គេគេមានលិខិតស្នាមរបស់គេណាមកជាទេសចរគេវាយត្រាទេសចរណាមកជាអ្នកមករស់ស៊ីគេមកជារ៉ូស៊ីអ្នកណាមកក្នុងក្របខ័ណ្ឌជាអ្នកវិនិយោគវីសាគេ5ឆ្នាំ10ឆ្នាំយើងឃើញមានរបស់គេត្រឹមត្រូវអាហ្នឹងនិយាយពីរឿងផ្នែកវត្តមានជនជាតិចិនអានិយាយពីរឿងច្បាប់អន្តោប្រវេសន៍វិញយើងអត់មានចាំបាច់ខ្វល់ទេឃើញទេសំខាន់យើងជាប្រជាពលរដ្ឋខ្មែរត្រូវតែបើកចិត្តឲ្យទូលាយបើអ្នកឆ្លាតអ្នកត្រូវតែហោះទៅហក់ចូលទៅសមរភូមិសេដ្ឋកិច្ចនោះទៅចេះអីដណ្ដើមនំទៅលុយរបស់ចិនកំពុងតែហើរពាសពេញទីក្រុងកំពង់សោមទាំងអស់អ្នកក៏ងัวច្មោះអ្នកមិនសบายចិត្តគឺពួកអាខ្មែរប្រឆាំងនៅក្រៅស្រុកពួកអាឆ្កែវង្វេងជាតិមានអាមសៀសំនាងស៊ីជាដើមវានៅក្រៅប្រទេសវាអត់ដឹងខ្ចង់អីទេក៏ប៉ុន្តែបងប្អូនខ្មែរដែលនៅកំពង់សោម 90% ជាងកំពុងតែញញឹមឲ្យសងំយកលុយពីវត្តមានរបស់ពួកចិនទាំងអស់នោះខ្ញុំនិយាយម្ដងទៀតប្រជាជនក្រុងកំពង់សោមអត់មានអាណាមួយដែលថាមិនសប្បាយចិត្តជាមួយនឹងវត្តមានចិនទេគេកំពុងតែញញឹមពីព្រោះគេដីក៏លក់បានថ្លៃ
ះក៏ជួលបានថ្លៃមានផ្ទះសំណាក់ក៏ជួលបានខ្ពស់មានអូតែលក៏ជួលបានខ្ពស់ថ្លៃនេសាទក្តាមសំបីតអ្នកនេសាទដែលធ្លាប់ពីដើមមកគេហៅថាពួកមានអីណាក្របហើយអ្នកនេសាទហ្នឹងឯងតែឥឡូវអ្នកនេសាទសមុទ្រចាប់ផ្ដើមសบายចិត្តពីព្រោះគាត់នេសាទយកមកលក់គឺថាលក់ឡើងបានថ្លៃយ៉ាងហ្មងហើយមានប្រមាណអស់ប៉ុណ្ណឹងអត់មានភ័យបបាក់នឹងសេះសល់ទេដាក់តាពីទូកមកដល់គឺថាមានចិននៅចាំយកចឹងហ្មងចាំយកគឺអត់មានសល់ទេបងប្អូនទៅមើលដល់ថ្នាក់ខ្មែរយើងនៅក្នុងស្រុកទៅកំពង់សោមទៅរកទិញបគាស៊ីថាអត់មានទេវាចង់ទិញតែទិញទៅកពតវិញអញ្ចឹងអ្វីដែលអង្គប្រុសប្រាយរបស់យើងសុំប្រាំផ្ញើបងប្អូនដែលនៅក្រៅក្រុងព្រះសីហនុក្រុងកំពង់សោមនៅខេត្តផ្សេងផ្សេងបើឆ្លាតសូមនាំគ្នាទៅប្រមូលលុយនៅទៅនោះទៅមានជំនាញអីមានចំណេះអីទៅយកទៅនាំគ្នាទៅយកទៅទីនោះលុយច្រើនណាស់យល់ដែរទេបុគ្គលិកសន្តាគារកម្មករសន្តាគារក៏គេត្រូវការសន្តិសុខសន្តាគារក៏គេត្រូវការអ្នកអនាម័យសន្តាគារក៏គេត្រូវការអ្នកលាងចានចុងភៅសត្វសពបែបសពយ៉ាងទាំងអស់អានឹងនិយាយពីរឿងការងារកំប៉ិចកំប៉ុកអូខេនៅមានរឿងមួយទៀតអ្វីដែលយើងចង់ប្រាំផ្ញើសុំឲ្យអ្នកមានលុយសេដ្ឋីនៅស្រុកខ្មែរនាំគ្នាទៅសាងសង់ building សម្រាប់ជួលម្ដងទៀតសូមអ្នកមានលុយនៅស្រុកខ្មែរកុំកងួចមោះជាមួយនឹងចិនកុំកងួចមោះជាមួយនឹងរដ្ឋាភិបាលអស់លោកបើមានលុយមានកាក់ក្រុមហ៊ុនរបស់ខ្មែរអញ្ជើញទៅសាងសង់ building មក building មានរាប់ពាន់បន្ទប់សម្រាប់ជួលនិងសម្រាប់លក់ក្នុងតម្លៃថោកល្មមល្មមឲ្យប្រជាពលរដ្ឋខ្មែរឲ្យកម្មករខ្មែរឲ្យមន្ត្រីរាជការខ្មែរនៅកំពង់សោមបងប្អូនមានប្រមាណដឹងតាសង់ប្រមាណដឹងតាពីអត់ខ្វះអ្នកទិញអត់ខ្វះអ្នកជួលពីព្រោះគាត់ជួលផ្ទះគាត់ឲ្យចិនណាត្រូវប៉ាន់ទីកន្លែងដែលត្រូវប៉ាន់នៅក្នុងផ្សារគាត់ជួលគាត់លក់ឲ្យចិនអស់ហើយអញ្ចឹងគាត់នៅសល់លុយក្នុងដៃមកកំភ្លោះគាត់ត្រូវទៅនៅឆ្ងាយពីក្រុងអញ្ចឹងនេះអស់លោកដែលមានលុយទៅសង់ building ដែលមានតម្លៃថោកមធ្យមមធ្យមខ្ពស់20 30ជាន់សម្រាប់លក់និងជួលទៅឲ្យអ្នកដែលពួកឥឡូវនេះសម្បិតតកម្មករខ្មែរបុគ្គលិកខ្មែរក៏ត្រូវការកន្លែងដេកកន្លែងពួនដែរមិនចឹងឃើញទេវានៅមានផលប្រយោជន៍ច្រើនណាស់សម្រាប់ខ្មែរយើងអានឹងវាគ្រាន់តែជាចំណុចតូចមួយទេណាបងប្អូនចំណុចតូចមួយទេណាអានឹងនិយាយរឿងកំពុងសោមួយកុំស្អីឡើងអូចិននៅកំពុងសោមខ្ទេចអស់បាត់ហើយអូចិនមកលេបយកកំពង់សោមបាត់ហើយអូហ៊ុនសែនលក់កំពង់សោមឲ្យចិនបាត់ហើយអូតិចទៀតកំពង់សោមនឹងខ្លាយទៅជាទឹកដីរបស់ចិនណាចិននឹងកាត់យកកំពង់សោមដើម្បីសងបំណុលហ៎វាទៅចេះមានអាខ្លះវាទុះទាយដល់ប៉ុណ្ណឹងទៀត
វាដាក់ការពួយបារម្ភដល់ប៉ុណ្ណឹងទៀតហើយវាបង្ខោះចេញវាស្រែកចេញពិសេសគឺអាមសៀសំនាងស៊ីហ្នឹងហ្មងវាបង្កើតការឃោសនាអកុសលកាលឯណាមានការរីកចម្រើនសំរាងស៊ីធ្វើជាដង្កូវទៅចោះកន្លែងហ្នឹងហ្មងទៅរុកកន្លែងហ្នឹងហ្មងវាអត់ចង់ឲ្យខ្មែរយើងបានរីកចម្រើនទេបងប្អូនបងប្អូនសម្គាល់ឃើញអញ្ចឹងអត់វាអញ្ចឹងណាវាចង់ឲ្យកំពង់សោមនឹងស្ងាត់ជ្រងំដោយពីអតីតកាលខ្ញុំនៅកំពង់សោមមកបងប្អូនណាដីខ្ញុំមានតែម្ដុំគត់នៅអូជាទៀលខ្ញុំទិញតាំងពីឆ្នាំ1989ខ្ញុំទិញជំនាន់ហ្នឹងខ្ញុំទិញបើគិតជាមាសទៅប្រហែលជា5 6តឡឹងមាសទេដីខ្ញុំក្បាលដីមក20ជម្រៅ40ម៉ែត្រ20 40ផ្លូវអូជាទៀលខ្ញុំសាងសង់កោបារាមួយរបស់ខ្ញុំនៅក្នុងតាំងពីឆ្នាំ1989ខ្ញុំទិញនៅក្នុងបានម្ដងក៏ប៉ុន្តែដោយសារខ្ញុំមានឧបសគ្គក្នុងមុខរបររស់ស៊ីរបស់ខ្ញុំចង់បញ្ចប់ខ្ញុំបង្ខំចិត្តលក់ដីនោះណាលក់ដីនោះក្នុងអំឡុងប្រហែលជាឆ្នាំ2012 13បងប្អូន12 11 12ខ្ញុំលក់បាត់ដីខ្ញុំនោះលក់បានតែ1លានដុល្លារតែដីនោះបើសិនជាមកដល់រាល់ថ្ងៃនេះអត់មានក្រមអត់មានខ្វះពី10លានទេបងប្អូនដីខ្ញុំបន្តិចមួយនោះក្បាល20ជម្រៅ40ចុះវាលីងជួអូជាទៀលជួផ្ទះសម្ដេចនយោនោះមានបងប្អូនអ្នកស្គាល់កូប្រានៅកំពង់សោមមែនទៅអូជាទៀលមានបងប្អូនអ្នកធ្លាប់ស្គាល់ទេមើលអ្នកនៅកំពង់សោមឬមួយក៏ប្រិមិត្តដែលនៅភ្នំពេញស្គាល់ដីខ្ញុំចំអាលេខ1ដុបហ្មងខ្ញុំបង្ខំចិត្តលក់កាលនោះវាអត់មានអាណាទិញទេខ្ញុំប្រពៃនីលក់2ឆ្នាំខ្ញុំប្រពៃនីលក់2ឆ្នាំអត់មានអាឆ្កែណាទិញវាកុនណាវាមានវិបាកហិរញ្ញវត្ថុក្នុងមុខរបររបស់ខ្ញុំទើបខ្ញុំបង្ខំចិត្តលក់ដើម្បីសងធនាគារឆ្លើយមើលមានបងប្អូនអ្នកស្គាល់កូបារាមួយនៅអូជាទៀលហ្នឹងប៉ែនសវតិថាធ្លាប់ទាំងចូលទៀតណាខ្ញុំដឹងហើយអ្នកបង្កើតខារ៉ាអូខេមុនគេបំផុតនៅក្រុងបរសេអនុគឺកូប្រាខ្ញុំនេះឯងខ្ញុំទិញដីហ្នឹងតាំង5តឡឹងមាសកន្លងហ្នឹងគេអត់មានតន់ចាយលុយដុល្លារផងគេចាយលុយបាតហើយនឹងមាសខ្ញុំសោកស្ដាយតែកាលនោះវាអត់មានហានឆេងហ្មងវាងាប់ហ្មងណាបងប្អូន2011 12ហ្នឹងគឺងាប់ហ្មងកាលនោះវិបត្តិសេដ្ឋកិច្ចឆ្នាំ2007បងប្អូនមានចាំឯឆ្នាំ2007វិបត្តិហិរញ្ញវត្ថុអាស៊ីបានធ្វើឲ្យមុខរបររបស់ខ្ញុំគឺដាំក្បាលចុះដាំក្បាលចុះគួបសំនឹងមានរឿងអយុត្តិធម៌មួយនៅបាត់ដំបងមានបងប្អូនណានៅទីរួមខេត្តបាត់ដំបងអត់ខ្ញុំបើកហាងការ៉ាអូខេមួយទៀតសាខារបស់កូប្រាខ្ញុំដាក់ឈ្មោះថាកូប្រា3នៅផ្លូវទី1អាផ្លូវសាលាខេត្តបាត់ដំបងណានៅអាក្បែរអាងហែលទឹកណាអាងហែលទឹកណាកូប្រា3មានបងប្អូនណានៅបាត់ដំបងអត់ឥឡូវនេះស្គាល់អត់កូប្រា3ខ្ញុំបើកខ្ញុំបើកនៅទីនោះជួលដីរបស់យាយហេនិកិននេះក្រុមហ៊ុនហេនិកិននេះជួលដីគាត់សាងសង់អស់ចិត្តកន្លះលានដុល្លារដើម្បីបើកហាងកូប្រា3ណាហើយអាផ្លូវជាតិលេខ1ហ្នឹងអាហ្នឹងកូប្រា2
បើកូប្រា1ហើយទៅបើកូប្រា2បើកូប្រា2ហើយបានទៅបើកូប្រា3នៅបាត់ដំបងកូប្រា3បាត់ដំបងណាខ្ញុំលុកដាច់ណាបើកបុបភ្លាមលុកដាច់អូសបាយយកលុយហ្នឹងបងប្អូនចូលលន់ហ្នឹងឆ្នាំ2000 2007 2006 2007ខ្ញុំទៅបើកនៅនោះបើកបានតែមួយឆ្នាំទេបងប្អូនដាច់ផ្អើលលុកដាច់ភៀវចូលពេញពេញបាទភៀវចូលពេញពេញក៏ប៉ុន្តែត្រូវបានអ្នករ៉ូស៊ីខារ៉ាអូខេដូចគ្នានៅទីក្រុងបាត់ដំបងគេផ្ដួលតាមរយៈសមត្ថកិច្ចប៉ូលីសហើយនិងតុលាការខេត្តបាត់ដំបងផ្ដួលបិទហាងកូប្រា3របស់ខ្ញុំលាយរលត់អស់កន្លះលានដុល្លារឆ្នាំ2007និយាយបងប្អូនណានោះហើយជាមូលហេតុដែលធ្វើឲ្យខ្ញុំបង្ខំចិត្តត្រូវលក់ដីលក់ហាងនៅអាអូជាទៀលហ្នឹងវាតាក់ទងដល់រឿងកំពង់សោមអញ្ចឹងសូមបង្ហើបរឿងផ្ទាល់ខ្លួនបន្តិចដើម្បីឲ្យបងប្អូនអាចដឹងថាដីនៅកំពង់សោមកាលនោះវាអត់មានតម្លៃទេអំឡុងឆ្នាំ2011 12នេះពេលនោះខ្ញុំដាំក្បាលចុះដោយសារតែមានវិបត្តិអារឿងនៅខេត្តបាត់ដំបងនេះនៅមានសាក់សីរស់នៅមានលោកស្នងការសរថេតរាល់ថ្ងៃនេះនៅធ្វើជាស្នងការប៉លីសទីក្រុងភ្នំពេញនេះកាលនោះគាត់ទើបតែផ្លាស់ទៅធ្វើជាស្នងការខេត្តបាត់ដំបងមិនទាន់បានមួយខែផងពួកអដែងប៉លីសហើយនឹងតឡាការខេត្តបាត់ដំបងដាក់កម្លាំងទៅចាប់ហាងខ្ញុំបិទក្រឹបក្តីគ្នាឡើងរហូតដល់ក្តីគ្នាឡើងគ្នារហូតដល់អដែងនេះតឡាការសាលាអតោខ្ញុំប្រាប់បងប្អូន3 4 5ឆ្នាំខ្ញុំរលាយរលត់នៅទីក្រុងបាត់ដំបងទំរំតែតឡាការសាលាអតោរោយុទ្ធធរឲ្យខណ្ឌសវណ្ណនេះបានណារលាយអស់កន្លះលានដុល្លារចោលខំចិត្តបិទចោលបិទចោលបងប្អូនកូប្រា3នៅបាត់ដំបងបិទចោលបាត់បាទបិទចោលចោលជាអាសាបងហ្មងព្រោះដីយើងជួលគេយើងមានបានទៅលក់ដីហ្នឹងឯណាដីជួលគេទៀតដល់យើងនៅក្នុងកងត្រា10ឆ្នាំយើងទៅតរស៊ីបាន2ឆ្នាំហើយយើងដើរចេញដើរចេញដើរចេញទៅអាយវ៉ាន់សាងសង់សំឡងអាហ្នឹងមិនទៅវាយយកមកកើតតាសេះស៊ីម៉ងសេះថ្មសេះអិតខ្ញីចោលអាហ្នឹងទៅបានតាម៉ាស៊ីនត្រជាក់បានតែគ្រឿងក្រៅមីក្រូក្រៅខេបន្តិចទួចយកមកធ្វើអេតចាយមានសល់អីកើតអស់លីងបែបចឹងហើយទើបបង្ខំចិត្តដើម្បីសងលុយធនាគារទើបខ្ញុំបង្ខំចិត្តលក់កូប្រាអូជាទៀលថ្ងៃនេះហែករឿងខ្លួនឯងឲ្យស្ដាប់បន្តិចខ្ញុំក៏ធ្លាប់រងទៅភាពអយុត្តិធម៌ដែរតែអានឹងវាជារឿងបុគ្គលសមត្ថកិច្ចហ្មងបាទឃើញទេតតឡើងមកដល់សាលាអូតូទីក្រុងភ្នំពេញហ្នឹងទើបគេស្វោរឡើងវិញគេទុតពិនិត្យឡើងវិញមកគេដឹងថាអូលោកសវណ្ណអត់ខកផងសមត្ថកិច្ចទាំងអស់ហ្នឹងខូចទើបសាលាតតុតចោលតតចោលអាដែងសាលក្រមរបស់សាលាដំបងអាដែងញ៉ែបាត់ដំបងទុកជាអាសាបងបានពួកខ្ញុំបានរួចខ្លួនមិនមែនជារឿងធម្មតាទេណាបងប្អូនចឹងហើយទើបវាតាក់តងទៅអាដីកំពុងសោមហ្នឹងដល់តែពេលយើងវាដួលផ្កាប់មុខយើងត្រូវរត់ការប្រតិរាគាចំណូលរបស់យើងចាប់ផ្ដើមរញ៉េរញ៉ៃវិបត្តិសេដ្ឋកិច្ចលើការថាវិបត្តិហិរញ្ញវត្ថុអាស៊ីបងប្អូនចាំអត់ពី2008មកទល់មក2009 2010 11 12ហ្នឹងគឺពេញហឹកហើយចុងបញ្ចប់ខ្ញុំបង្ខំចិត្តលើកផ្លាកលក់កូប្រានំចោលនៅអូជាទៀលក្រុងព្រះសីហនុការនោះបានតាមមករេប្រហែលជា1000ដុល្លារស្ដើបន្តិច1000
100 200 ប៉ុណ្ណឹងឯងមួយការ៉េបើខ្ញុំចែកមកអាចឹងវា800ការ៉េយើងបានហើយ1,000,000ចែកទៅឃើញប៉ះផែប៉ុណ្ណឹងសឹងថាតែមកដល់ឥឡូវបងប្អូនដឹងហ៎ដឹងដីដឹងដីមួយការ៉េនៅកំពង់សោមប្រមាណនេះ6 7,000ដុល្លារមួយការ៉េ1ម៉ែត្រ4ជ្រុងបើដីអូជាទៀលខ្ញុំនេះមិនដឹងជាប្រមាណទេមើលមានបងប្អូនណានៅក្នុងអីនេះបន្ទប់ដែលយើងកំពុងតែផ្សាយនេះជួយឆ្លើយតិចមើលវិញភិរេនថាលោកអ៊ំមិនចង់កំហឹងជាមួយរដ្ឋាភិបាលទេតែបែរជាគ្រប់គ្រងខ្ញុំឆ្ងល់អូខេឆ្លាតសរសេរខមមិននេះឆ្ងល់បានល្អរឿងរដ្ឋាភិបាលគឺរដ្ឋាភិបាលរឿងបុគ្គលគឺបុគ្គលខ្ញុំមានទស្សនៈវែងឆ្ងាយអ្នកតើធ្វើបាបខាងកូប្រា3ខ្ញុំនៅឯនេះបាត់ដំបងមិនមែនហ៊ុនសែនទេណាមិនមែនបញ្ជារបស់នាយករដ្ឋមន្ត្រីហ៊ុនសែនណាវាជារឿងពួកអាជនខិលខូចដែលឆ្លៀតយកអំណាចរបស់វាទៅធ្វើបាបយើងជាជនចំណូលថ្មីពួកយើងយ៉ាកំពុងសោមហើយយើងទៅហ៊ានថ្លើមធំហ៊ានទៅស៊ីកាត់មុខកាន់មាត់គេឆ្លងខេត្តទៅដល់បាត់ដំបងទៅទាញភ្នៅគេមកអស់លីងហាងគេស្កាត់ឆឹងខាងអីឲ្យណែនបន្តកតុយគ្នាហារឿងអីមិនគេមិនកពុលមុខអាហ្នឹងវាអញ្ចឹងអាហ្នឹងរឿងផ្សេងរឿងបកគលគឺរឿងបកគល9,000ដុល្លារឃើញខ្ញុំមិនដឹងច្បាស់ទេមួយការ៉េអាចលោតដល់ទៅ9,000ដុល្លារនៅជួរអូជទាលដែលខ្ញុំនៅហ្នឹងប្រហែលជាដល់ប៉ុណ្ណោះហើយមួយឆ្នាំឬពីរឆ្នាំទៀតបងប្អូនណាដីនៅជួរអូជទាលដីកំពង់សោមហ្នឹងប្រហែលជាអាចលោតដល់10,000ឬក៏20,000ដុល្លារក្នុងមួយការ៉េអញ្ចឹងប្រហែលជាអាចឈានដីកំពង់សោមនឹងឈានដល់20,000ដុល្លារក្នុងមួយការ៉េអញ្ចឹងស្មើហុងកុងហើយខ្ញុំទៅហុងកុងណាខ្ញុំសួរគេថាដីនៅហុងកុងនេះមួយការ៉េ20,000ដុល្លារដីនៅហុងកុងណា1ម៉ែត្រការ៉េ20,000ដុល្លារសំអល់ពុនថាដឹងតែធ្វើមិនដឹងយ៉ាប់ចង់និយាយរឿងអីធម្មតាយើងមិនមែនចេះតែដឹងគ្រប់តែរឿងទេតែយើងនៅស្រុកខ្មែរនេះយើងដឹងច្បាស់ជាងអ្នកដែលមិននៅស្រុកខ្មែរអញ្ចឹងហើយបានជាអង្គប្រុសប្រាជ្ញរបស់យើងសូមលើកយករឿងក្រុងព្រះសីហនុនេះក្រុងកំពង់សោមនេះយកមកក្រាលឲ្យបងប្អូនធ្វើការពិចារណាហើយសូមឈប់អកតិជាមួយនឹងការអភិវឌ្ឍក្រុងកំពង់សោមរបស់យើងទៅជាពិសេសបងប្អូនខ្មែរដែលនៅឆ្ងាយរាប់ម៉ឺនគីឡូម៉ែត្រពីមាតុភូមិរបស់ខ្លួនអូខេខ្ញុំទទួលស្គាល់បច្ចុប្បន្ននេះវាកំពុងតែរញ៉េរញ៉ៃតែបងប្អូនចាំមើលណាខ្ញុំឲ្យតែ6ខែទៀតទេ6ខែទៀតខ្ញុំទូទាយ6ខែទៀតកំពុងសោមនឹងស្អាតទោះបីជាមានសំណងមកគ្រឹះសាងសង់ជាបន្តបន្ទាប់តែខ្ញុំសង្ឃឹមថានេះគឺជាបទពិសោធន៍បទពិសោធន៍របស់យើងជាម្ចាស់ប្រទេសបទពិសោធន៍របស់យើងដែលជាសមត្ថកិច្ចបទពិសោធន៍របស់យើងដែលជាអាជ្ញាធរដែនដីដោយសារតែវាថ្មីវាមករហ័សពេកដូចចឹងទៅយើងអ្នកអ្នកម្ចាស់ផ្ទះហ្នឹងគឺថាស្រឡាំងកាំងសូម្បីតែសម្រាមបងប្អូនណាធម្មតាតើវាកើនទេសចរកើនចំនួនមនុស្ស
មនុស្សកាន់តែច្រើនសម្រាមរឹកតែច្រើន Alo បាទសុខសប្បាយមានការអីអូនខ្ញុំកំពុងតឡាយបានមកខេហើយបាទបាទបាទត្រូវហើយបាទថ្ងៃ3ខែ9អូខេ10បាទបាទថ្ងៃ3ខែ10បាទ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 អូខេបើកមើលទៅខ្ញុំកំពុងនិយាយនេះឥឡូវបងឯងនិយាយមើលខ្ញុំទៅខ្ញុំកំពុងលើកទូរស័ព្ទហ่ะបាទបាទអូប្រហែលជាខ្ញុំវាយខុសណាខ្ញុំដាក់វាទៅជាដាក់ខែ3ខែ9ណាចាថ្ងៃ3ខែ9ណាអូខែ9ហើយអញ្ចឹងក៏ឆ្ងល់ដែរមើល edit បន្តិចទៅខែ10ហើយហើយតាសវណ្ណនៅខែ9ដែរអត់ព្រមទៅមុខអាខ្លាចចាស់ហ่ะអូខេអញ្ចឹងកុំឆ្ងល់ណាគឺកំពុងតែផ្សាយផ្ទាល់ហើយយើងអត់ចង់ឲ្យមនោគមវិជ្ជាឃោសនាអកុសលរបស់អាមសៀសំរងស៊ីអាចជះមកលើការគិតរបស់បងប្អូនខ្មែរយើងមិនថាក្នុងស្រុកមិនថាក្រៅស្រុកទេថ្ងៃនេះយើងសូមលើកណាយើងសូមលើកអំពីបញ្ហានៅក្រុងព្រះសីហនុក្រុងកំពង់សោមដែលមានវត្តមានចិនឈប់ទៅសំរងស៊ីឯងមិនអាចមកឈ្នះអង្គប្រុសប្រាយយើងបានទេសូមនិយាយប៉ុណ្ណឹងហ្មងសំលេងសំរងស៊ីឯងនេះគឺកាន់តែយ៉ាប់ទៅយ៉ាប់ទៅហើយប្រជាពលរដ្ឋខ្មែរលែងជឿលោកឯងហើយពីព្រោះលោកឯងនិយាយប្លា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 គ្មានហេតុគ្មានផលទេលោកឯងថាចិនមកឈ្លានពានខ្មែរអាណាគេជឿលោកឯងលោកឯងថាចិនបន្តិចទៀតទៅនឹងកាត់យកកំពង់សោមធ្វើជាទឹកដីរបស់ចិនហើយអាណាគេជឿលោកឯងវាទៅមិនរួចទេគ្មានខ្មែរអាណាល្ងងរបស់ហ្នឹងទេបងប្អូនឥឡូវនេះចិនដាក់ទុនជាង1000លានដុល្លារសាងសង់ទីក្រុងរណបមួយនៅបាវិតមានបងប្អូនអ្នកទាំងអស់កុំនិយាយត្រឹមតើកុំនិយាយត្រឹមត្រឹមត្រឹមកំពុងសោមឥឡូវនេះចិនមិនដឹងជាគេមើលឃើញយ៉ាងម៉េចខ្ញុំក៏អត់យល់ថាកំពុងសោមវាកំពុងសោមទៅចុះឥឡូវនេះចិនបាក់ដាក់ដើមទុនជាង1000លានដុល្លារបង្កើតជាទីក្រុងមួយថ្មីជ្រើងនៅទីក្រុងបាវិតបានន័យថាជាប់ព្រំដែនកម្ពុជាវៀតណាមមានបងប្អូនអ្នកដឹងអត់នៅមានទៀតនៅមានក្រុមហ៊ុនខ្មែរនិងចិនមួយទៀតកំពុងតែបោះទុនជាង1000លានដុល្លារទៀតទៅបង្កើតទីក្រុងទេសចរមួយនៅខេត្តកោះកុងស្រុកដងទុំមានអ្នកណាដឹងអត់ណានៅកោះកុងហ្នឹងមកកន្លែងទៀតជាង1000លានដុល្លារបងប្អូនច្រើនណាស់លុយជាង1000លានដុល្លារអាឯងនេះរកតែ1លានដុល្លារចង់ងាប់មួយជីវិតស្លាប់ទៅវិញមិនទាន់ស្គាល់លុយ1លានដុល្លារផងឥឡូវនៅកោះកុងមកកន្លែងទៀតណាខ្ញុំមិនដឹងជាមានវាសនាអាចនៅរស់បាននៅរងចាំមើលឲ្យជីះឡានទៅលេងនៅអាទីក្រុងទាំងអស់ហ្នឹងពេលដែលវាសាងសង់រួចណាចង់ទៅថតនៅដងចង់ទៅឡាយនៅដងឥឡូវនេះនៅមានកម្រោងមួយទៀតជាង1000លានទៀតបងប្អូនហ្នឹងនៅកន្លែងណាទេនៅខាងនៅជ្រោយច ਵਾ យើងនេះទៀតកដាលពេញហ្នឹងហ្មងចិនណាមកសាងសង់ទីក្រុងមួយយ៉ាងធំនៅអប
អបនឹងទលេជាទីក្រុងទេសចរមួយកណ្ដាលទីក្រុងភ្នំពេញមួយទៀតមិនអែអែដោយអដែងឯនៅកោះពេជ្រឯខ្លាំងជាងកោះពេជ្រ100ដងមានតារាដឹងអត់ដីនៅជំនាបាត់សមាត់ទលេមាត់ទលេហ្មងហានអាស័យកែវហ៎មិនមែនជួយយវ៉ាទេខាងអាស័យកែវមិនដឹងឯងមិនដឹងឯងខ្ញុំឃើញគេផ្សាយថ្ងៃមុនអូយើងឃើញអញ្ចឹងណាបានយើងនឹកឃើញថាចិនណាម្ដងនេះចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាអូម្ដងផាយស្ងួតបាទបាទទៅចិនណាម្ដងនេះមិនមែនចិនសម័យអពតទេសំរងស៊ីសំរងស៊ីឥឡូវនេះគឺកំពុងតែបំពុលខួរក្បាលកូនខ្មែរឲ្យពួកវាយល់ថាចិនរាល់ថ្ងៃនេះគឺចិនសម័យប៉ុលពតដូចគ្នាអត់ទេអង្គប្រុសប្រាជ្ញរបស់យើងបានលើកជារឿយរឿយហើយថាចិនសម័យចិត្តផ្លាយទសវត70มันដូចគ្នានឹងចិនសម័យឆ្នាំ2018នេះទេសាសវត្សទី21នេះអត់ទេសតវត្សទី21អត់ទេបាទខុសពីសតវត្សទី19សំរងស៊ីប្រើប្រាស់នយោបាយឃោសនាធ្វើឲ្យខ្មែរដែលមានខួរក្បាលវឹកវែងជាតិរបស់ខ្លួនចេះតែគិតស្រមើស្រមៃថាចិននឹងធ្វើឲ្យកម្ពុជារលាយដោយសម័យប៉ុលពតទៅអត់រួចទេសំរងស៊ីសំរងស៊ីឯងបំពុលខួរក្បាលខ្មែរពេកហើយតើចំណាញ់អីទៅសំរងស៊ីឯងនេះសំហេតុសំផលហើយដែលគេមិនអោយជន់ស្រុកខ្មែរទៀតនោះលបងរាំងស៊ីឯនេះពេលនេះសំបីតែក្មេងអាយុ20ឆ្នាំជាង30ឆ្នាំជាងក៏ហៅអាលបងសំរាំងស៊ីឯអាដែរដោយសារតែអីដោយសារតែឥឡូវនេះក្មេងក្មេងក្បួយក្បួយទាំងអស់នឹងចាប់ផ្ដើមយល់ពីចរិតថោកទាបរបស់លោកឯងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតជារឿយរឿយលោកឯងតែងតែព្យាយាមបំពុលបរិយាកាសស្រុកខ្មែរជាពិសេសពីបញ្ហារឿងចិននេះឯងឥឡូវនេះខ្ញុំសូមបើករង្វង់ក្រចកបន្តិចតាក់តងទៅនឹងចិនហើយនឹងអាមេរិកម្សិលមិញយើងបានលើកខ្លះខ្លះហើយណាយើងបានលើកខ្លះខ្លះហើយបងប្អូនណាចាំស្ដាប់សាធុអាមេរិកប្រចាំកម្ពុជាបានជំរុញទៅម្សិលមិញយើងអត់បានចាក់ព័ត៌មានដល់កក្រើកមួយគឺស្ថានទូតអាមេរិកយើងបានចាក់ត្រឹមតែកិច្ចប្រជុំនៅគណៈរដ្ឋមន្ត្រីរវាងស្ថានទូតអាមេរិកហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅវិមានសន្តិភាពចង់ប្រាប់បងប្អូនថាដោយសារតែសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនក្នុងពេលថ្មីៗនេះ
បានធ្វើឲ្យសហរដ្ឋអាមេរិកបដូរយុទ្ធសាស្ត្របានធ្វើឲ្យអាមេរិកចាប់ផ្ដើមអោនលំទោនមកធ្វើល្អមកចាប់ដៃមកសហការជាមួយនឹងរដ្ឋាភិបាលខ្មែរអញ្ចឹងវាគឺជាប្រណងមួយដ៏ធំដែលសំពងទៅលើពពួកឆ្កែវង្វេងជាតិដែលនៅក្រៅប្រទេសពួកឆ្កែវង្វេងជាតិនៅក្រៅប្រទេសតែងតែអួតអាងសង្ឃឹមញញឹមទុកថាសហរដ្ឋអាមេរិកនឹងធ្វើបាបខ្មែរសហរដ្ឋអាមេរិកនឹងដាក់គំនាបសេដ្ឋកិច្ចមកខ្មែរសហរដ្ឋអាមេរិកនឹងមិននិយាយរកខ្មែរអត់ទេអត់ទេពួកលោកឯងពួកនាងឯងយល់ច្រឡំធ្ងន់ហើយសហរដ្ឋអាមេរិកអត់បានធ្វើដោយការគិតរបស់អ្នកឡើយសូមស្ដាប់ដូចតទៅសូមមើលព័ត៌មានពិតពិតសូមកុំមើលព័ត៌មានដែលបំភ្លៃបងប្អូនត្រូវចងចាំពាក្យរបស់អង្គប្រុសប្រាជ្ញរបស់យើងមួយឃ្លាថាចាប់មួយនៅក្នុងដៃវាប្រសើរជាជាងចាប់100ទៅហើលើមេឃត្រូវមានជំនឿចិត្តលើចាប់តែមួយក៏ប៉ុន្តែវានៅក្នុងដៃរបស់បងប្អូនបងប្អូនអត់អាចស្រមៃចាប់យកចាប់100ដែលកំពុងតែហើលើមេឃទេសំរងស៊ីក៏ប្រើពាក្យថាយើងនឹងឈ្នះអាមេរិកនឹងគេប្រើពាក្យនឹងនឹងស្រអើគឺអនាគតកាលបញ្ជាក់ពីអនាគតកាលបញ្ជាក់អំពីអ្វីដែលមិនទាន់មកដល់សហរដ្ឋអាមេរិកនឹងមិនទទួលស្គាល់ហ៊ុនសែនអង្គការសហប្រជាជាតិនឹងទម្លាក់ទង់ជាតិខ្មែរចោលអង្គការសហប្រជាជាតិនឹងនេះនឹងរក្សាអាសនៈនៅអង្គការសហប្រជាជាតិឲ្យនៅទំនេរគណៈបកសង្គ្រោះជាតិនឹងនេះរស់ឡើងវិញប្រទេសកម្ពុជានឹងមានការបោះឆ្នោតម្ដងទៀតសំរងស៊ីនឹងឈ្នះភ្លុកទឹកភ្លុកដីវាសិតតែអញ្ចឹងសិតតែនឹងទាំងអស់ក៏ប៉ុន្តែការពិតនៅកម្ពុជាគឺស្អីចាប់តែនៅក្នុងដៃបងប្អូនគឺស្អីគេសូមស្ដាប់អានេះបានការពិតក្រុមហ៊ុនអាមេរិកជិត20ក្រុមហ៊ុនឲ្យស្វែងយល់ពីកសិកម្មកម្ពុជាដោយសង្ឃឹមថានឹងអាចឈានទៅដល់ការធ្វើពាណិជ្ជកម្មជាមួយគ្នាផងដែរនៅព្រឹកថ្ងៃទី26កញ្ញានេះស្ថានទូតអាមេរិកនិងសភាពាណិជ្ជកម្មអាមេរិកប្រចាំកម្ពុជាបានរៀបចំវេទិកាពាណិជ្ជកម្មមួយដែលផ្ដោតទៅលើវិស័យកសិកម្មកម្ពុជាដើម្បីជួយឲ្យក្រុមហ៊ុនអាមេរិកមានការយល់ដឹងស៊ីជម្រៅទៅលើវិស័យនេះហើយស្វែងរកមើលអនាគតដៃគូវិនិយោគនិងពាណិជ្ជកម្មដ៏មានសក្តានុពលមួយក្រុមហ៊ុនអាមេរិកទាំង16ដែលបានចូលរួមក្នុងកម្មវិធីនេះរួមមាន 3M, Absolute Packing and Automation, Cargill, Schumann USA, Hydro Terminal Corporation, Interwest និងក្រុមហ៊ុនសាយចិនតាជាដើមថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីបើកវេទិកានៅព្រឹកនេះឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hay ថានៅប្រមាណឆ្នាំចុងក្រោយនេះវិស័យកសិកម្មកម្ពុជាហាក់មានកំណើនយឺតលើពីនេះទៀតត្រូវប្រឈមទៅនឹងការប្រកួតប្រជែងជាមួយនឹងប្រទេសនៅក្នុងតំបន់ទៀតផងដែលចាំបាច់ត្រូវការបច្ចេកទេសកសិកម្មទំនើបនិងទីផ្សារធំដើម្បីឲ្យកសិកម្មកម្ពុជាអាចឈានទៅប្រកួតប្រជែងបានហើយអាមេរិកគឺជាអ្នកវិនិយោគមួយដែលមានអ្វីទាំងនេះAnd so we hope that today is the beginning of the idea ban hasikan chap dau nei damnai ka robos yeung pi pi mon yeung thot da nom robos chein kanlei chein kasakam ni pholot phol kasakam chein teu nei knong rupiep da robos thauk thauk
របស់ដែរមានគុណភាពសូវល្អហើយឥឡូវយើងឈានដល់កម្រិតមួយក្នុងការនាំចេញផលិតផលកសិកម្មនោះនៅក្នុងកម្រិតមួយដែលមានតម្លៃខ្ពស់ជាថាវាគុណភាពល្អហើយរីនេះនឹងជួយនៅក្នុងនេះ Hope that's what happens out of today'sដំណាងក្រុមហ៊ុនទាំង16នឹងជាអនុប្រធានប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនៃក្រុមហ៊ុនផលិតនិងចែកចាយកសិកម្មរបស់អាមេរិកខាហ្គីលលោក Bruce W. Blankman មានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានថាពេលនេះក្រុមហ៊ុនលោកកំពុងពិនិត្យមើលពីផលិតផលកសិកម្មមួយចំនួនរបស់កម្ពុជាដែលអន្តរជាតិកំពុងត្រូវការដែលអាចឲ្យក្រុមហ៊ុនលោកជួយដល់កសិករខ្មែរក្នុងការបង្កើនបច្ចេកទេសដើម្បីដល់កម្រិតគុណភាពអន្តរជាតិដែលអាចទទួលយកបានដូច្នេះត្រូវជួយកសិករទាំងនោះឲ្យផលិតបាននូវផលិតផលដែលត្រូវស្តង់ដារពិភពលោកដែលសហរដ្ឋអាមេរិកក្រុមហ៊ុនអាមេរិកនិងអង្គការអន្តរជាតិគួរតែជួយកសិករទាំងនោះឲ្យផលិតបាននូវគុណភាពទាំងនោះហើយយើងអាចយកវាទៅលក់នៅទូទាំងពិភពលោកដែលយើងក៏បានថាផលិតផលទាំងនោះសុវត្ថិភាពរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មលោកស្រីចំនិមលបានថ្លែងក្នុងវេទិកានោះដោយគាំទ្រចំពោះការរៀបចំវេទិកានេះដែលថាការវិនិយោគរបស់ក្រុមហ៊ុនអាមេរិកមិនត្រឹមតែជួយរក្សាចំណូលរបស់កសិករកម្ពុជានោះទេគឺបានធ្វើឲ្យចំណូលរបស់ពួកគេកើនឡើងផងដែរខណៈលោកស្រីអះអាងថារដ្ឋាភិបាលកម្ពុជាមានគោលនយោបាយអនុគ្រោះច្រើនដល់អ្នកវិនិយោគអនុប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាលោកហ៊ុនឡាក់គាំទ្រចំពោះការរៀបចំវេទិកានេះដោយថាប្រសិនជាផលិតផលកសិកម្មកម្ពុជាអាចចូលទៅកាន់ទីផ្សារអាមេរិកកាន់តែច្រើននោះវានឹងអាចផ្ដល់ប្រយោជន៍ច្រើនដល់កម្ពុជាក្នុងប្រទេសដែលមានសក្តានុពលផលិតកសិកម្មគឺត្រូវការវីសាប្រសិនណាជាយើងខ្វះវីសាគឺខ្វះនឹងមិនមានអ្នកផលិតទេតែប្រសិនជាយើងមានទីផ្សារអ្នកផលិតនឹងកកំប្រឹងផលិតខ្ញុំគិតថាល្អតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកសមាជិកប្រតិភូពាណិជ្ជកម្មអាមេរិកនិងសិក្សាពីវិស័យផ្សេងៗទាក់ទងទៅនឹងកសិកម្មកម្ពុជាដូចជាស្រូវអង្ករចំណីសត្វបសុសត្វនិងវារីវប្បកម្មជាមួយនឹងក្រុមអ្នកជំនួញក្នុងស្រុកនឹងចុះទៅកាន់ទីតាំងផលិតកម្មដោយផ្ទាល់ផងដែរចាប់ពីថ្ងៃទី26ដល់ថ្ងៃទី27កញ្ញានេះយោងតាមក្រសួងពាណិជ្ជកម្មក្នុងឆ្នាំ2017វិស័យកសិកម្មបានរួមចំណែកនៅក្នុងផលិតផលក្នុងស្រុក GDP 24.9% ខណៈឧស្សាហកម្មមាន 32.9% និងសេវាកម្មមាន 42.2% វិស័យកសិកម្មគឺជាសសរស្តម្ភដ៏សំខាន់មួយនៃសេដ្ឋកិច្ចកម្ពុជាដោយសារតែជាង 80% នៃប្រជាជនកម្ពុជារស់នៅតំបន់ជនបទគឺជាកសិករโอเคឥឡូវនេះប្រិយមិត្តសិតតែបានទទួលព័ត៌មានពិតដែរទេបន្ទាប់ពីគេធ្វើសិក្ខាសាលាសិក្សាអំពីប្រងថាបើអូស៊ីទៅស្រុកខ្មែរនេះហើយអាមេរិកកាលពីម្សិលមិញពួកគេនាំគ្នាជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់នៅគណៈរដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីលោកស្វាគមន៍ក៏ប៉ុន្តែអង្គប្រុសប្រាយរបស់យើងសូមជម្រាបពួកអាឆ្កែវង្វេងជាតិឲ្យបានជ្រាបថាអាមេរិកនិងចិនកំពុងតែធ្វើសង្គ្រាមពាណិជ្ជកម្មបញ្ជាក់ម្ដងទៀតអាមេរិកបានដំឡើងពន្ធយ៉ាងខ្ពស់លើផលិតផលរបស់ចិនដែលនាំចូលទីផ្សារអាមេរិកចិនកំពុងតែដំឡើងប្រាក់ពន្ធយ៉ាងខ្ពស់ចំពោះបណ្ដាផលិតផលរបស់អាមេរិកចូលទីផ្សារចិនអញ្ចឹងអាពីរអ្នកហ្នឹងគេកំពុងតែធ្វើសង្គ្រាមសេដ្ឋកិច្ចឬសង្គ្រាមពាណិជ្ជកម្មមហាយៈលើលោកទាំងពីរត្រូវការឈ្នះរៀងៗខ្លួនសង្គ្រាមពាណិជ្ជកម្មរវាងចិនហើយនិងអាមេរិកមិនងាយចប់ដោយងាយៗទេបងប្អូនយ៉ាងហោចណាស់ត្រូវអូសបន្លាយយ៉ាងតិចណាស់10ឆ្នាំទៅមុខទៀតបងប្អូនចាំមើលវាដូចកាលពីសង្គ្រាមត្រជាក់អញ្ចឹងអំឡុងសង្គ្រាមត្រជាក់រវាងអរិញលោកខាងលិចនិងលោកខាងកើតសហភាពសូវៀត
ហើយជាមួយអាមេរិកចឹងមានបងប្អូនណាដឹងដែរអត់ថារាល់ថ្ងៃនេះចិនហើយនឹងអាមេរិកកាំងប្រកាសសង្គ្រាមពាណិជ្ជកម្មដាក់គ្នាដែរទេបើដឹងសូមខមមិនថាដឹងបើមិនដឹងទេសូមដឹងផងចាប់ពីពេលនេះតទៅកម្ដៅនៃសង្គ្រាមនេះកាន់តែក្តៅឡើងក្តៅឡើងចិនបានមានប្រៀបលើសមរភូមិសង្គ្រាមពាណិជ្ជកម្មនេះលើអាមេរិកយូរពេកហើយទើបធ្វើឲ្យអាមេរិកក្តៅក្រហាយដូណាល់ត្រាំឡើងមកធ្វើជាប្រធានាធិបតីភ្លាមលោកចាប់ផ្ដើមធ្វើការកែតម្រង់អាមេរិកសម្លឹងមើលឃើញចិនមានប្រៀបលើទីផ្សារពាណិជ្ជកម្ម